ប្រពន្ធយើងល្អកល្អឿននឹងគ្នាគេចំណែននឹងយើងគេទៅខ្សឹបប្តីបន្តិចខ្សឹបប្រពន្ធបន្តិចឲ្យយើងបែកគ្នាឧទាហរណ៍ណាបើយើងបែកមែនមានន័យថាបំណងរបស់គេបានសម្រេចហើយប៉ុន្តែបើគេចុចយ៉ាងណាក៏ដោយយើងអត់បែកអ្នកណាអ្នកខាតបងហត់ឥតអំពើបាបឥតអំពើហ្នឹងហើយទោះបីយើងបែកគេនៅតែបាបប៉ុន្តែបាបរបស់គេបានសម្រេចក្នុងន័យនេះព្រះអង្គប្រៀបធៀបអញ្ចេះបុគ្គលម្នាក់កាន់គប់ភ្លើងមួយយ៉ាងធំឆេះសន្ធោសន្ធៅហើយដុតឲ្យរត់យ៉ាងលឿនទៅអុជទឹកសមុទ្រដោយបំណងថាអញនឹងដុតសមុទ្រឲ្យខ្ទេចទៅដល់ខាងលក់ដល់ទឹកអលត់ឈឹងលក់ដល់ទឹកអលត់ឈឹងរត់មកដុតទៀតតែសមុទ្រនៅតែជាសមុទ្រសមុទ្រវាមិនក្តៅមិនរីងអញ្ចឹងអ្នកណាអ្នកទទួលទុកអ្នកណាអ្នកទទួលទុកអ្នកដុតដូចអ្នកដែលចង់ធ្វើបាបញាតិញោមដោយពាក្យសម្ដីឬក៏ដោយការចាក់ចុចអ្វីក៏ដោយប្រសិនបើញាតិញោមមិនលងតាមពាក្យរបស់គេគ្រប់គ្រងខ្លួនឯងបានអ្នកដែលខាតបង់គឺអ្នកនោះយើងនឹងឈ្នះនេះឯងដែលឈ្នះអ្នកនោះយល់ទេយល់ទេយល់ថាម៉េចទៅហ្នឹងហើយមែនមែនទេញាតិញោមហ្នឹងហើយហើយតាមពិតដូចជាអ្នកជេរព្រះសម្មាសម្ពុទ្ធចឹងប៉ិនយើងថាអូទៅទ្រាំបានអីដូចព្រះអង្គហ៎ព្រោះទ្រាំបានហ្នឹងបានរៀនហ្នឹងណាយើងទាំងអស់គ្នាសិតតែផ្ដើមរៀនយល់ទេផ្ដើមរៀនហើយនិយាយចឹងទៅញាតិញោមកុំថាលោកគ្រូហ្នឹងវាអញជេរលែងខឹងហើយយ៉ាងហ្នឹងសាកមើលតាមពិតដែលយើងលើកយើងមិនមែនលើកកិលេសខ្លួនឯងមកសម្ដែងទេមិនបានយើងមិនអាចសម្ដែងត្រឹមកិលេសខ្លួនឯងពីព្រោះយើងក៏គ្មានអ្វីពិសេសជាងអ្នកដទៃដែរកាលណាយើងលើកអំពីបុគ្គលដ៏អស្ចារ្យយើងរៀនទៅធ្វើត្រាប់លោកដ៏អស្ចារ្យជាងយើងនោះយល់ទេនឹងបានជាការសម្ដែងធម៌នោះត្រូវលើកពីបុគ្គលដ៏អស្ចារ្យបើនិយាយត្រឹមកម្រិតជនធម្មតានោះអើគេមិនអញមិនទាំងអស់គ្នាអញ្ចឹងទៅហ្នឹងហើយដូចជាការសេពគប់ព្រះអង្គឲ្យយើងសេពគប់មនុស្សដែលមានកម្រិតខ្ពស់ជាងយើងដើម្បីអីដើម្បីបានចែករំលែកអ្វីដែលល្អល្អមកយល់ទេហ្នឹងហើយមកនិយាយដល់ណាហើយហ្នឹងហើយដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយព្រះគាថាមួយព្រះអង្គសម្ដែងថាបើចិត្តជាសប្បុរសណាបុគ្គលដែលមានចិត្តជាសប្បុរសពិតប្រាកដណាទៅដល់ទីណាកន្លែងណាទីនោះនឹងទៅជាកន្លែងគួរជាទីសោមនស្សកន្លែងធម្មតាទេប៉ុន្តែបើបុគ្គលអ្នកចិត្តសប្បុរសទៅដល់កន្លែងណាកន្លែងនោះគឺល្អតែម្ដងមានន័យថាលោកទៅវាអត់ទាស់វាមិនទាស់ហ៎វាមិនលន់មកទីកន្លែងនេះវិញចេះកន្លែងនោះវិញចេះលោកអត់ទាស់ចឹងឯងអត់ទាស់ដូចព្រះប៉ុណ្ណៈព្រះប៉ុណ្ណៈការលោកនៅជាបុថុជននេះអាត្មាដែលស្រឡាញ់នៅការតាំងចិត្តរបស់លោកមែនទែនលោកលាព្រះសម្មាសម្ពុទ្ធទៅសេនាបរន្តជនបទព្រះអង្គសួរថាមនាលប៉ុណ្ណៈឮថានៅសេនាបរន្តជនបទនឹងមនុស្សកាចកាចមនុស្សអាក្រក់អាក្រក់មាត់អាក្រក់ជេរសមណៈឥឡូវតថាគតប្រាប់បើអ្នកដឹងហើយអ្នកនៅទៅទេបានលោកថាម៉េចញាតិញោមលោកថាបើពិតព្រះអង្គហើយគេត្រឹមតែជេរតើត្រឹមតែថាតើមានតន់រើសដុំដីគប់ណាញាតិញោមមើលញាតិញោមទាំងអស់គ្នានឹងដែលគប់គ្នាដោយដុំដីនៅអត់ទេហ្នឹងហើយលោកថាចឹងបើគេត្រឹមតែពាក្យសម្ដីតើមានតន់ដុំដីណាប៉ុណ្ណឹងខ្ញុំព្រះអង្គនៅតែគិតថាគេល្អគិតណាគិតថាគេនៅល្អពីព្រោះអីពីព្រោះគេគ្រាន់តែនិយាយដោយពាក្យសំដីគេអត់តន់ប្រហារដោយដុំដីដុំថ្មទេអញ្ចឹងនៅក្នុងហ្នឹងមាននៅមានល្អខ្លះបើប្រៀបជាមួយមនុស្សដែលយកដុំដីដុំថ្មមកគប់ទៀតណាអាក្រក់ជាង មនុស្សពីរនាក់មួយគ្រាន់តែជេរយើងមួយទៀតយកដុំថ្មគប់យើងណាអាក្រក់ជាងអាពីរហ្នឹងណាល្អជាងអ្នកត្រឹមតែជេរអាហ្នឹងនៅល្អជាងឃើញទេអ្នកនៅជេរល្អជាងអ្នកដុំថ្មគប់ទៀតអាហ្នឹងអាក្រក់ជាងមែនអត់ហ្នឹងហើយលោកគិតចឹងថាខ្ញុំព្រះអង្គគិតថាគេនៅតែល្អពីព្រោះគេអត់តន់រើសដុំថ្មដុំដីគប់ខ្ញុំព្រះអង្គណែអាត្មាគិតថាញាតិញោមនៅល្អអត់តន់ប្រឡងដុំដីនិយាយទៅណោះហ្នឹងបានព្រះអង្គថាអានេះប្រសិនបើអារឿងមុនរឿងពិតរឿងជេរហ្នឹងគឺពិតមនុស្សស្រុកហ្នឹងគឺជេរហ្មងបានព្រះអង្គលើកប្រសិនបើចុះបើអញ្ចេះបើគេមិនត្រឹមតែជេរលោតែគេយកដុំថ្មដុំដីគប់អ្នកទៀតអ្នកនៅតែទៅឬបើពិតព្រះអង្គនៅចម្រើនហើយបើត្រឹមតែដុំថ្មដុំដីជាកិច្ចទៅកុំឲ្យតែគេយកដបងមកវាយអញ្ចឹងត្រឹមតែផ្លោងដុំដីនៅមានឱកាសឲ្យខ្ញុំព្រះអង្គកិច្ចកុំឲ្យតែគេយកដំបងមកវាយអញ្ចឹងយើងប្រៀបមើលមួយផ្លោងដុំដីពីចង្ងាយមួយទៀតដបងដេញវាយភុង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 ណាអាក្រក់ជាងអាដបងវាយផ្ទាល់ណាមែនទេនឹងវាយឲ្យឈឺអញ្ចឹងរវាងពីរហ្នឹងបើយើងឆែកចូលរកសេចក្តីល្អមានន័យថាអ្នកផ្លោងពីចង្ងាយនៅល្អជាងណាមែនទេអាដៃមកវាយផាំងផាំងផាំងអាហ្នឹងអាក្រក់ជាងមែនអត់មែនអត់អញ្ចឹងវានៅសេចក្តីល្អបន្តិចដែរណាគឺត្រង់តែមិនតន់មកដេញវាយហ្នឹងហើយអបានព្រះអង្គសួរថាចុះគេបើគេមិនត្រឹមតែមិនត្រឹមតែដុំដីដុំថ្មលោតែគេយកដបងមកវាយនៅទៅទៀតដែរបើពិតព្រះអង្គនៅចម្រើនហើយគេគ្រាន់តែវាយឲ្យឈឺគេមិនតន់យកសត្រាមកកាត់ផ្តាច់ជីវិតអញ្ចឹងគង់មានសេចក្តីល្អខ្លះគ្រាន់តែវាត្រូវពនួងតែគេមិនតន់ស្លាប់អញ្ចឹងអ្នកដែលគ្រាន់តែវាយឲ្យឈឺចាប់មួយទៀតគេយកដាវមកកាត់ផ្តាច់ជីវិតពីរហ្នឹងណាអាក្រក់ជាងអ្នកផ្តាច់ជីវិតអាក្រក់ជាងពីរហ្នឹងណាល្អជាងអ្នកដបងល្អជាងមានន័យថាបើយើងឆែករកសេចក្តីល្អគឺពិតជាមានមែនទេចឹងមិនបើយើងពិចារណាតាមនឹងទៅវាគ្មានអ្នកណាគួរឲ្យយើងស្អប់ណាស់ទេស្អប់នឹងក្នុងចិត្តយើងឯងយើងត្រូវដឹងថាការស្អប់ឬស្រឡាញ់នៅក្នុងចិត្តយើងទេចេញពីក្នុងទាំងអស់យើងស្អប់បុគ្គលណាយើងទៅសួរមើលមិនដឹងគេស្អប់គ្រប់គ្នាអត់កូនគាត់ស្រឡាញ់គាត់មិត្តភក្តិគាត់ស្រឡាញ់គាត់មែនមែនមនុស្សដែលយើងស្រឡាញ់ណាស់សួរថានៅនឹងគេស្រឡាញ់គ្រប់គ្នាអត់អត់ទេស្រឡាញ់តែយើងហ្នឹងជួនកាលគេស្អប់សឹងអីហ្នឹងមែនទេអញ្ចឹងអាក្រក់ល្អពិតប្រាកដវាមិនមែននៅលើអ្នកដទៃហ្នឹងឯងនេះនៅក្នុងការធ្វើទុក្ខក្នុងចិត្តរបស់យើងដូចស្រឡាញ់អញ្ចឹងអញ្ចឹងបានអ្នកខ្លះពិសេសលោកយើងនេះលងជាមួយប្រពន្ធគេអីចឹងណាឧទាហរណ៍ប្រពន្ធគេជួនកាលគេលេងចោលបាត់ហើយឯងអើយបាត់មុខគេមិនបានអញ្ចឹងមកពីនារីហ្នឹងឬក៏មកជាចិត្តយើងបើប្តីគេគេឆ្លោះគេលេងចោលបាត់ហើយហើយឯងតាំងពីឃើញគេមកដេកមិនលក់វាមិនមែននៅលើនាងហ្នឹងទេវានៅលើចិត្តយើងហ្នឹងឯងមែនអត់ហ្នឹងហើយទៅចុងក្រោយព្រះអង្គឲ្យអប់រំចិត្តនឹងឯងរឿងប៉ុណ្ណេះនឹងទៅទៀតព្រះអង្គថាចុះបើសិនជាគេមិនត្រឹមតែវាយដោយដំបងគេយកសត្រាយកមកកាត់ផ្តាច់ជីវិតទៅទៀតគេយកសត្រាមកកាត់ផ្តាច់ជីវិតទៅទៀតតើអ្នកគិតយ៉ាងណាទៅទេញាតិញោមទៅទេបើញាតិញោមវិញទៅទេមិនទៅទេហ្នឹងហើយប៉ុន្តែព្រះប៉ុណ្ណៈលោកឆ្លើយអានេះរឿងរបស់លោកណាហើយក៏មិនមែនអាត្មាទៅធ្វើបានដោយលោកដែរតែយើងរៀនចំណុចណាមួយយើងស្ដាប់រឿងកុំស្ដាប់ហីហីរៀនចំណុចណាមួយដែលយើងអាចធ្វើបានបានលោកថាបើពិតព្រះអង្គនៅចម្រើនហើយអរិយបុគ្គលទាំងឡាយកាលណាបើលោកសិក្សាអំពីជីវិតនេះណាវាអត់មានឃើញខ្លឹមសារអីទាំងអស់សឹងតែថាបើមានអ្នកណាមកជួយផ្ដាច់ជីវិតនឹងឲ្យសឹងតែជួលឲ្យគេផ្ដាច់ឲ្យទៀតណាវាធុញណាអ្នកដែលនឿយណាយនឹងជីវិតនឹងឧបមាដូចជាកំឡោះកំមុំដែលស្រឡាញ់ខ្លួននេះមានសាកសពឆ្កែមកជាប់កកវាធុញចង់បេះចោលមិនលោកធុញនឹងបញ្ញខណ្ឌនឹងចឹង ចឹងបានជាមានសម័យមួយដែលព្រះអង្គចូលសមាធិកន្លះខែអត់ឲ្យភិក្ខុណាចូលមករំខានព្រះអង្គវីលែងទៅភិក្ខុមួយអង្គដែលយកចង្ហាន់មកប្រគេនព្រះអង្គនោះព្រះអង្គមុននឹងចូលសមាធិហ្នឹងព្រះអង្គសម្ដែងអំពីអសុបកម្មដ្ឋានដល់ភិក្ខុនឹងពិចារណាអសុបកម្មដ្ឋានយូរយូរនឿយណាយនៅរឿងកាយហ្នឹងជួលគេឲ្យស្លាប់ណាជួនកាលឲ្យស្លាប់គ្នាទៅវិញទៅមកអត់តាន់មានសិក្ខាបទហ្នឹងហ៎ទៅជួលសមណៈកតកៈឲ្យថ្លៃឈ្នួលឲ្យបាតឲ្យជីវរឲ្យតណែងជួយកាប់កយើងមកអញ្ចឹងណាហើយស្លាប់បាន4 10អង្គភ័យខ្លួនទៅលៀងដាវនៅស្ទឹងហិរញ្ញវតីក៏គិតថាអូឯងទៅស្លាប់ជីវិតលោកហ្នឹងបាបងាប់ហ៎ទេវតាបពួកមាចេញមកប្រាប់ទៅអូអ្នកឯងបានបុណ្យហើយស្លាប់ទៀតហ៎ព្រោះគេធ្វើធัวឲ្យគេចង់ស្លាប់គេនេះទេវតាជាមាអីវ៉ាន់មានជឿទុកចិត្តអីកុំជឿទេវតាពេកញាតិញោមមែនតាមានទេវតាមិច្ឆាទិដ្ឋិចឹងដែរយល់អត់ហ្នឹងហើយព្រះអង្គឲ្យយកខ្លួនឯងជាទីពឹងហ្នឹងទេវតាខ្លះខូចចាប់ពីនោះមកបានលើទេវតាថាស្លាប់អ្នកដែលចង់ស្លាប់ចឹងបានបុណ្យមួយថ្ងៃ10មួយថ្ងៃ20មួយថ្ងៃ50មួយថ្ងៃ100ក៏មានដែរសម្រាប់ភិក្ខុព្រះអង្គចេញពីនិរោធសមាបត្តិមកវិញមកឡើងវាលភិក្ខុនេះមានរឿងហ្នឹងដែលលោកលើកថាអ្នកដែលនឿយណាយនៅក្នុងជីវិតហ្នឹងមានតែចង់បានជួលឲ្យគេស្លាប់ចោលទៅទៀតជីវិតហ្នឹងនោះប៉ុន្តែខ្ញុំព្រះអង្គបើបានអញ្ចឹងបាច់ជួលទេដូចរកអស់ប្រទេសឈើងាប់អញ្ចឹងនឹងសម្រាប់ប៉ុណ្ណៈទេមិនមែនសម្រាប់អាត្មាទេប៉ុន្តែអ្វីដែលអាត្មាកំពុងរៀនណាប្រាប់ញាតិញោមដល់ត្រង់កំពុងរៀនយកតែចំណុចទី1ទេអាត្មាយកមិនបានទេអាក្រោយៗទៀតវិញញាតិញោមយកបានប៉ុណ្ណាណាចំណុចទី1ដែលល្បីថាកន្លែងហ្នឹងគេកាចគេនិយាយអាក្រក់ពីយើងអីអីណាអាត្មាយកទៅហ្នឹងអាកន្លែងដុំដីអាត្មាមិនតន់យកញាតិញោមញាតិញោមយកមួយណាយកដុំដីយកអីយកហ្នឹងហើយអញ្ចឹងបានអាត្មាចូលចិត្តដើរអញ្ចឹងល្បីកន្លែងណាកាចអាត្មាដើរអញ្ចឹងស្រុកខ្មែរអាត្មាដើរអញ្ចឹងដូចទៅរៀននៅកំពង់ធំញាតិញោមហាមគ្រប់គ្នាថាមិនអោយទៅមនុស្សក៏ធ្វើដៃគាត់និយាយអូមនុស្សកន្លែងហ្នឹងតខឹងគាត់ធ្វើអញ្ចឹងគឺថាមិនបានទេដល់អាត្មាទៅមានអីផងអដល់ទៅកំពង់ចាមទៀតគ្រូមុនមុនទៅពីកន្លែងផ្សេងផ្សេងសិនអ្នកចេះដឹងទៅទៅដល់គណៈកម្មការនោះថាវកាចលោកទេសមិនតន់ទាញមេគ្រូស្ដីឲ្យលោកអីចឹងលោកយំលើក្រេក៏មានដែរហើយគេហៅថាកុំទៅកន្លែងហ្នឹងកុំទៅមែនទេអាត្មាទៅទេសស្ដីទាំងអាចារ្យហ្នឹងទៀតអត់អីគាត់សើចដាក់ហេហេហេរហូតហើយដល់ទៅជ្រះថ្លាប្រាប់ញោមប្រុសកាលនោះក្រឹងកុំបានលោកគ្រូមកជួយថាឲ្យឯងនឹងឯងធ្លាក់នរកប៉ុណ្ណាទេមានស្អីផងរហូតដល់ជ្រះថ្លាធ្វើផ្លូវឲ្យធ្វើកន្លែងដាក់ឡានឲ្យទៀតនៅណាថាគាត់កាចអាត្មាទៅវាមិនឃើញកាចសោះណាញាតិញោមញាតិញោមហ្នឹងហើយមកពីយើងទៅណាយើងមិនតាំងចិត្តជាសត្រូវរបស់គេមែនទេមែនទេញាតិញោមញាតិញោមបើញាតិញោមមិនតាំងចិត្តនរណាម្នាក់ជាសត្រូវមានន័យថាញាតិញោមអត់សត្រូវទេទោះបីគេនៅចងគំនុំវាជារឿងរបស់គេប៉ុន្តែសំខាន់មានសត្រូវឬអត់មានពីរឬអត់គឺចិត្តរបស់យើងអញ្ចឹងដល់តែយើងកុំទុកនរណាម្នាក់ជាសត្រូវចឹងដើរទៅណាក៏ញឹមស្រួលវាអត់ទៅវាអត់ទាស់កុំទាស់ញាតិញោមកុំទាស់ញាតិញោមកុំទាស់និយាយណាកុំទាស់ហ្នឹងហើយនៅពេលនរណាម្នាក់ធ្វើអាក្រក់អីមួយយើងចេះតែគិតថាវាមិនគួរមិនគួរមិនបើពុទ្ធជនហ្នឹងបើអរិយបុគ្គលធ្វើអាក្រក់ចាំយើងថាអីព្រះហៅសិតអរិយបុគ្គលមកធ្វើកលិខិអាហ្នឹងចាំយើងគិតថាវាមិនគួរហើយចុះបើពុទ្ធជនញុកវិញចុះអីណាមែនអត់មែនអត់លោកបួសក៏ដោយបួសយូរយូរទេសនាសឹកឯងស្មានអក្រន់បើនឹងអីអញ្ចឹងសោះគុណធម៌លោកស្អីពុទ្ធជនហ្នឹងពុទ្ធជនវាអញ្ចឹងវាអញ្ចឹងដូចយើងដើរមកប្រាវទៅឃើញរុក្ខជាតិហ្នឹងមិនវាអញ្ចឹងដើមស្វាយមិនដើមល្ហុងមិនស្មៅមិន យើងមិនអាចឲ្យស្មៅទៅខ្ពស់ដូចដើមដូងឲ្យដើមដូងទៅទាបដូចស្មៅអត់បានធម្មជាតិគឺអញ្ចឹងយល់ទេអញ្ចឹងបើយើងទៅដើរតែលូចុះស្មៅនោះមិនគឺមិនខ្ពស់ដូចដូងហីហ៎ហើយចុះអាផ្កាវល្លិផមមិនក៏មិនក្អូបដូចកុលាបនោះទៅលូទៅជាមួយធម្មជាតិអញ្ចឹងយើងជាមនុស្សចេះដឹងអត់អត់ទេវាគ្រាន់តែយើងជ្រើសថាអូអាណាផ្កាក្អូបយើងកុំដាំក្នុងកុំទុកវាចោលមកដាំក្នុងសួនមកអាផ្កាស្អុយស្អុយដកវាចេញទៅប៉ុន្តែដកហ្នឹងមិនមែនដកដោយខឹងទេណាគឺដកដោយដឹងថានេះមិនគួរទុកអានេះគួរតែដាំដោយដឹងអញ្ចឹងដោយការខ្សែគប់អញ្ចឹងយើងដឹងថាមនុស្សនេះល្អយើងខ្សែគប់មនុស្សនេះមិនល្អយើងអត់ខ្សែគប់មិនមែនអត់ខ្សែគប់យើងខឹងទេយល់យល់ថាម៉េចហ្នឹងហើយហ្នឹងហើយចឹងឯងហ៎ថាម៉េចកាលណាយើងដោះបញ្ហាដែលត្រូវដោះហ្នឹងគឺដោះពីផ្លូវចិត្តយើងមួយហើយបើសិនញាតិញោមសម្លឹងមើលគ្នាដោយមេត្តាចិត្តហើយរឿងជាច្រើនត្រូវបានរងាប់ចឹងណារឿងជាច្រើនត្រូវបានរងាប់ហ្នឹងហើយប៉ុន្តែស្ដាប់អាត្មានិយាយអញ្ចឹងទៅគិតមិនស្រួលគិតថាបែបអញ្ចឹងវាមនុស្សហ្នឹងមុខក្រាស់គេថាឲ្យមិនឈឺមែនទេមនុស្សមុខក្រាស់គឺសំដៅទៅលើមនុស្សមិនចេះអៀនខ្មាស់ធ្វើខុសហើយនៅតែធ្វើអញ្ចឹងណាហ្នឹងជាមនុស្សដែលមុខក្រាស់ខ្មែរយើងនិយាយប៉ុន្តែអ្វីដែលយើងធ្វើត្រូវគេថាហ្នឹងវាជារឿងរបស់គេផ្សេងបើយើងធ្វើអត់ខុសផងគេថាមិនមែនជារឿងមុខក្រាស់ទេតែមុខក្រាស់ហ្នឹងមនុស្សអត់ចេះអៀនព្រានអត់ចេះខ្មាស់អំពើបាបដែលធ្វើឲ្យគេស្ដីប៉ុណ្ណឹងនៅតែធ្វើទៀតអាហ្នឹងហៅថាមនុស្សមុខក្រាស់យល់អត់ហើយញាតិញោមក្រាស់ឲ្យស្ដើងហ្នឹងហើយចឹងអាត្មាគ្រាន់តែគិតថាដូចសេចក្តីសុខងាយៗដែលញាតិញោមមករកសេចក្តីសុខក្នុងវត្តណាក្នុងវត្តណាគ្រាន់ញាតិញោមដាក់យកគោលការណ៍មួយថាញាតិញោមមកហ្នឹងចង់បានសេចក្តីសុខមិនមកទៅគេញាតិញោមនឹងបានសុខត្រង់ដែលអត់ទៅក្នុងត្មងអត់ទៅកុំទៅកុំទៅងាយងាយពាក្យប៉ុណ្ណឹងស្ដាប់យល់កុំទៅយល់កុំទៅយល់ថាមួយមកកុំទៅហ្នឹងហើយកាលណាយើងទៅគេហាក់ដូចសំដែងថាខ្លួនឯងគ្រាន់បើជាងគេនោះវាអញ្ចេះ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 អខ្ញុំមិនអញ្ចឹងទេខ្លួនយើងឯណាគ្រាន់បើជាងគេយើងគ្រាន់បើជាងគេតែចំណុចហ្នឹងចំណុចផ្សេងទៀតយើងអត់គ្រាន់បើទេយើងកែលមែនអត់គ្មានមនុស្សណាម្នាក់មានតែសេចក្តីអាក្រក់ហើយក៏គ្មានមនុស្សណាម្នាក់មានតែសេចក្តីល្អដែរមនុស្សម្នាក់វិនិច្ឆ័យត្រូវមើលដូចត្រីទាំងដុំត្រីទាំងមូលមិនមែនត្រីងៀតទេមិនមែនត្រីដែលគេជាឆ្អឹងចោលទេមនុស្សយើងម្នាក់ម្នាក់ដូចជាត្រីទាំងមូលអញ្ចឹងត្រីទាំងមូលមានសាច់មានឆ្អឹងយើងមិនអាចគ្រាន់តែត្រីមានឆ្អឹងយើងឈប់ពិសាទេហើយក៏មិនអាចឃើញតែសាច់ពីក្រៅតបាក់អត់គិតដែរយល់ទេកាលណាយើងវិនិច្ឆ័យមនុស្សម្នាក់គិតឃើញតែល្អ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 វិនិច្ឆ័យឃើញមនុស្សម្នាក់ឃើញតែល្អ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 នោះគ្រោះថ្នាក់ណាស់វាមិនមែនតែមានតែសេចក្តីល្អទេសេចក្តីអាក្រក់គង់មានបើវាល្អសុទ្ធនោះទៅមួយព្រះបាត់ហើយមិននៅដើរលះមលាមដូចអាត្មាអីចឹងយល់អត់យល់ទេដូចគ្នានឹងយើងឃើញត្រីទាំងមូលតបាក់ត្មងទៅវាគ្រប់គ្រប់គ្រប់មុតឆ្អឹងចឹងមិនយោម្នាក់គាត់មកនិយាយប្រាប់អាត្មាអំពីបុគ្គលម្នាក់ដែលគាត់ទុកចិត្តជាគាត់ថាជាសប្បុរសអីចឹងណាដល់គាត់នៅយូរយូរយូរទៅបានដឹងថាអូមានអំពើខ្លះមិនល្អគាត់ថាមិនគួរអញ្ចឹងសោះមិនគួរធ្វើដាក់គាត់អញ្ចឹងសោះបានអាត្មាអត់មានជួយប្រយុទ្ធគាត់ទេអាត្មាពន្យល់ទៅវិញថាញោមនេះណាមិនមែនមកពីគាត់នោះទេថាមកពីញោមឯងតាមកពីញោមឯងសម្គាល់មនុស្សនឹងល្អពេកដូចយើងមើលត្រីពីក្រៅអត់ឃើញឆ្អឹងពីក្នុងអញ្ចឹងប៉ុន្តែសួរថាតាំងពីមុនដល់ឥឡូវត្រីនឹងមានខុសគ្នាអត់ត្រីនឹងនៅដដែលឆ្អឹងរបស់វានៅដដែលប៉ុន្តែមកពីមុនយើងមើលឆ្អឹងអត់តាន់ឃើញ អានមកឧទាហរណ៍មួយទៀតឧទាហរណ៍កំប៉ុងមួយកំប៉ុងមួយហ្នឹងគេដាក់លាមកយ៉ាងពេញបិទយ៉ាងស្អាតអត់ធុំក្លិនទេដល់ពេលយើងទៅឃើញយីកំប៉ុងនេះស្អាតកលុកចុះកលុកឡើងកលុកចុះកលុកឡើងដល់ថ្ងៃក្រោយមួយវាធ្លាយដល់ធ្លាយមកយើងថាកំប៉ុងនេះអត់ដូចមុនសោះពីមុនអត់ស្អុយចឹងកំប៉ុងនេះប្រែប្រួលហើយញាតិញោមបើយើងបន្ទោសកំប៉ុងហ្នឹងមនុស្សហ្នឹងមិនហ៎ហើយយើងច្រើនតែមិនគ្រប់ចឹងអីណាហ្នឹងហើយតាមពិតលាមកហ្នឹងមានក្នុងកំប៉ុងហ្នឹងយូរហើយតែវាគ្រាន់តែមិនតាន់មានឱកាសឲ្យយើងធំក្លិនតែប៉ុណ្ណោះមនុស្សម្នាក់ដែលយើងទុកចិត្តថាល្អហ្នឹងថ្ងៃក្រោយមកធ្វើល្អល្អដាក់យើងតាមពិតអាសន្តានអាក្រក់ហ្នឹងវាមានយូរហើយគ្រាន់តែយើងមិនតាន់ដឹងមិនមែនរឿងកត់ផ្លាស់ប្ដូរគឺយើងមិនស្គាល់មនុស្សយល់អត់តាមពិតអ្វីដែលប្លែកគឺយើងទៅវិញឯងមិនកាលមុនយើងស្រឡាញ់ឥឡូវមិនក៏យើងស្អប់នេះយើងអ្នកប្លែកយើងទៅតើជាអ្នកប្លែកមិនមែនអ្នកនោះទេញាតិញោមស្ដាប់យល់ទេធัวចឹងចឹងយល់ថាម៉េចហ្នឹងហើយយើងមើលតាមពិតគាត់ធ្វើតែធម្មតាដូចអ្វីដែលគាត់ធ្វើហ្នឹងប៉ុន្តែគ្រាន់តែស្រឡាញ់ក៏អាក្រក់យើងមិនដែលឃើញតែប៉ុណ្ណឹងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេយើងពីមុនយើងស្រឡាញ់ចាឥឡូវមិនក៏យើងស្អប់អ្នកដែលប្រែប្រួលអ្នកណាយើងទីមួយនៅពេលដែលយើងស្រឡាញ់គាត់មកពីយើងទុកចិត្តទុកចិត្តពេកមែនទេស្រឡាញ់ពេកដល់ទៅពេលយើងខ្លាចជាស្អប់យើងអត់យល់ពីហេតុផលកិលេសយើងមិនដោយទៅតាមចិត្តរបស់យើងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេគឺយើងយើងនេះឯងយល់យល់ម្នាក់ញាតិញោមដែលអាត្មាកំពុងនិយាយនេះសពថ្ងៃអារបស់ខាងក្រៅនោះរំខានចិត្តយើងខ្លាំងណាស់ដូចអាត្មាអីចឹងមិនមែនអត់មានរបស់រំខានទេប៉ុន្តែបើសិនបើយើងយករបស់ខាងក្រៅនឹងយកមកគិតយកមកពិចារណាធ្វើអីអត់កើតទេណាញាតិញោមមែនទេដូចអាត្មាបួសយូរស្រីស្រីគេបន្ទោសលបងឯងសង្ស័យតែមិនកើតទេឥឡូវគេថាឲ្យអញ្ចឹងហើយទៅរត់តាមពាក្យគេចុះញាតិញោមទៅរត់តាមពាក្យគេអត់ហ្នឹងហើយអញ្ចឹងសេចក្តីទុកមួយចំនួនធំសពថ្ងៃវិវាទសពគ្រប់ទាំងអស់គឺកើតពីពាក្យសម្ដីញាតិញោមអាឆ្នាំងមួយណាកាលណាយើងយកទៅដាំហើយគេលើកឲ្យយើងមើលយើងមើលឃើញតែម្ខាងទេបើគេឲ្យឃើញខាងខ្មៅយើងនឹងឃើញខាងខ្មៅយើងអត់ឃើញអាខាងសទេមែនទេអញ្ចឹងនៅពេលដែលគេលើកប្រាប់យើងបើគេស្អប់មនុស្សម្នាក់ម្នាក់គេលើកប្រាប់យើងគេមិនមែនលើកខាងមុខទេគេលើកខាងបាតរបស់វាឲ្យយើងមើលយើងត្រូវដឹងអញ្ចឹងណាយល់ពេលដែលគេនិយាយដើមនរណាម្នាក់ប្រាប់យើងពាក្យថានិយាយដើមមិនដែលល្អទេដូចឆ្នាំងនឹងគេប្រកាសជាលើកខាងបាតឲ្យយើងឃើញវាមិនសូវខ្មៅគេដាក់ឲ្យខ្មៅថែមតិចទៀតឲ្យយើងជឿមែនអត់ហ្នឹងហើយអញ្ចឹងមែនអត់ហ្នឹងហើយតែបើគេស្រឡាញ់នរណាម្នាក់សរសើរប្រាប់យើងគេអត់យកអាខាងបាតឲ្យឃើញទេគេយកអាខាងសឲ្យយើងឃើញមកមន្ទិលខ្លះគេជួយលាបវាថែមទៀតមែនអត់និយាយវាមិនដែលស្មើទេមិនដែលស្មើទេអញ្ចឹងសំខាន់គឺខ្លួនយើងនឹងអញ្ចឹងញាតិញោមកាលណាញាតិញោមចូលមកសេចក្តីទុកផ្លូវចិត្តដែលឲ្យយើងអស់បុណ្យអស់កុសលភាគច្រើនគឺបរិយាកាសបុគ្គលបរិស័ទអ្នកនៅជុំវិញយើងអញ្ចឹងផ្ដើមពីម្នាក់ម្នាក់មិនអាចនរណាទៅរងាប់អធិករអីបានទេណាញាតិញោមកុំលើកថាគ្រូណាប្រកែរងាប់អធិករបើមនុស្សមិនព្រមស្វែងយល់ពីខ្លួនឯងព្រះសម្មាសម្ពុទ្ធក៏ជួយមិនរួចដែរកោសម្ភិកភិក្ខុឆ្លោះគ្នាក្រន់តែជុះអាចម្លៀងទឹកតែប៉ុណ្្នឹងឯងមិនចាក់ទឹកអម្លៀងទឹកមិនចាក់ទឹកមានរឿងអីធំមានរឿងអីធំទេ ណាចេញមកធម្មកថាចេញមកភ្លេចចាក់ទឹកវិន័យធម៌គេចូលទៅទៅលោកឯងអត់ចាក់ទឹកអត់ដឹងត្របាត់ទេអូអញ្ចឹងកណាសំដែងចេញប៉ុណ្្នឹងហើយអារឿងដែលគេថាសំដែងចេញហើយនឹងនៅនិយាយទៀតនិយាយទៀតទៅទៅមកទៅមកប្រាប់កូនសិស្សកូនសិស្សជេរគ្នា500ម្នាក់មានអីផ្អើលដល់ទេវតាផ្អើលដល់ព្រំបើព្រំអត់ចេះឆ្លោះទេត្រឹមទេវតាជាន់ទី6ហ្នឹងគឺថាឆ្លោះគ្នាដែរលោកឯងត្រូវលោកឯងខុសតាមពិតបើយើងឲ្យខុសក៏វាមិនខុសទាំងអស់ឲ្យត្រូវក៏ត្រូវមិនត្រូវទាំងអស់ពីព្រោះអីបើវាខុសទាំងអស់មិនក៏មានម្នាក់គ្រប់គ្រងដល់5នាក់500នាក់អញ្ចឹងទំនងជាគេគិតថាគ្រូគេត្រូវហើយបានគេកំទ្រខាងនោះក៏អញ្ចឹងអញ្ចឹងដល់ទៅរាយការប្រាប់ព្រះសម្មាសម្ពុទ្ធលក្ខណៈវិនិច្ឆ័យរបស់ពុទ្ធអត់មានសុខក៏អឺអឺវាអញ្ចឹងហើយអញ្ចឹងអត់អត់អញ្ចឹងឯណាញាតិញោមកាលណាវាទៅជាតំណោះហើយគ្មានខាងណាត្រូវទេញាតិញោមញាតិញោមឲ្យទៅទៅជាតំណោះហើយគ្មានខាងណាត្រូវទេរបស់ពីរមួយបើទឹកហែងភ្លើងឆេះទេឆេះទេទំនងជាភ្លើងហើយនឹងភ្លើងឬក៏អស់ហើយនឹងភ្លើងឬក៏ប្រេងហើយនឹងភ្លើងមួយវាគ្រាន់តែមិនមែនប្រេងអាមួយគ្រាន់តែមិនមែនភ្លើងប៉ុន្តែខ្លួនធ្វើខ្លួនឯងឲ្យជាប្រេងខ្លះមិនសូវមាត់ទេប៉ុន្តែនិយាយមួយម៉ាត់មួយម៉ាត់នឹងជួសគេឲ្យខឹងមែនអត់អើឯងនឹងវាត្រូវអញនឹងវាខុសតែរហូតដល់ឯងវានៅអាពាក្យផ្លែឌឺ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 មិនមែនជាភ្លើងក៏ប៉ុន្តែជាប្រេងមែនអត់ទៅបណ្ដាតភ្លើងចិត្តតែឆាបតទៅទៀតអើអាត្មាថាត្រូវទេណាអ្នកខ្លះអត់មាត់ទេណាប៉ុនមួយម៉ាត់មកធ្វើឲ្យគេខឹងមួយថ្ងៃហ្នឹងហើយវាទល់តែឈប់ជាភ្លើងឈប់ជាអស់ឈប់ជាប្រេងទៅជាទឹកអានឹងទៅឈ្មោះថាត្រឹមត្រូវមែនទេចឹងមែនទេមែនទេចឹងហើយបានជាចម្រើនចិត្តមានន័យថាទឹកចិត្តទឹកចិត្តកាលណាវាទលំទលាយទៅទលំទលាយទៅគេដុតងាយក្តៅទេញាតិញោមញាតិញោមដាក់ទឹកកន្លះផ្តិលដាក់ក្នុងឆ្នាំងដាំពេតមួយផ្លេតពុះដាក់មួយប៉ោតយូរបន្តិចដាក់មួយបាសាំងយូរបន្តិចកាលណាទឹកនឹងទៅទៀតច្រើនរហូតដល់ស្រះដល់ទលេដល់ស្ទឹងដុតងាយអញ្ចឹងសំខាន់គឺការចម្រើនទឹកចិត្តរបស់យើងទាំងអស់គ្នាបាទនេះយើងគិតថាចម្រើនធម៌ទេប៉ុន្តែគឺជាសេចក្តីសុខផ្លូវចិត្តសេចក្តីសុខនឹងវាពាក់ព័ន្ធច្រើននេះពាក់ព័ន្ធនឹងបរិស័ទពាក់ព័ន្ធនឹងស្អីស្អី